បន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកតាតទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃសៅរ៍ 7កើតខែផល្គុនឆ្នាំវកអាសាឈ័កពុទ្ធសករាជ 2567 ជាដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមាន គណៈបកចំនួន 7 បានដាក់បេក្ខជនរបស់ខ្លួនសម្រាប់ការបោះឆ្នោតឃុំសង្កាត់នាខែមិថុនាឆ្នាំ 2017 នេះបកប្រឆាំងអំពាវនាវឲ្យប្រជាពលរដ្ឋកុំជឿព័ត៌មានមិនពិតចុះផ្សាយដោយសារព័ត៌មានក្នុងស្រុកបទយកាស្ដីអំពីបញ្ហាយុវជនកងរាជាត្រូវបានគេដោះលែង នីតិសុខភាពវិធីសាមញ្ញបំផុតដើម្បីបញ្ឈប់ការស្រមុកអត្តបទចំណេះដឹងទូទៅស្ដីអំពីអង្គការជាណនាភាគទី 31 ចាស់សម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិសុខផែប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅនីតិអប់រំតាមបែបព្រះពុទ្ធសាសនាស្ដីអំពីពុទ្ធអាវាសរបស់ព្រះពុទ្ធ ចាអរលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានគណៈបកចំនួន 7 បានដាក់បេក្ខជនរបស់ខ្លួនសម្រាប់ការបោះឆ្នោតឃុំសង្កាត់នាខែមិថុនាឆ្នាំ 2017 នេះលោកសុកសានរាយការណ៍ជូនព័ត៌មាននេះគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតហៅកាត់ថាកោជបបានប្រកាសថារហូតមកដល់ពេលនេះ មានតែគណៈបកនយោបាយចំនួន 7 ប៉ុណ្ណោះដែលបានស្នើសុំចុះបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនេះប្រទេសកម្ពុជាគ្រោងនឹងរៀបចំការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី 4 ខែមិថុនាឆ្នាំ 2017 នេះក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃម្សិលមិញនេះកោជបបានប្រកាសថាខ្លួនបានចាប់ផ្ដើមទទួលចុះបញ្ជីបេក្ខជននៃគណៈបកនយោបាយនៅតាមគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតនៅទូទាំងប្រទេស កោជបបានប្រកាសបន្ថែមថាកិត្តិកម្មរសៀលថ្ងៃទី 3ម្សិលមិញគណៈបកនយោបាយដែលបានចុះបញ្ជីបេក្ខជនរបស់ខ្លួនសម្រាប់ឈរឈ្មោះបោះឆ្នោតមានចំនួន 7 គណៈបកតាមរបាយការណ៍បឋមពីគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតបានដឹងថាគណៈបកនយោបាយដែលបានសុំចុះបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតរួមមានគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបករូបរួមជាតិគណៈបកហ៊ុនស៊ីមផិចនិងគណៈបកសម្បុកឃុំប្រជុំប្រជាធិបតេយ្យ ទោះជាបែបនេះក្តីគេសង្កេតឃើញថាគណៈបកធំៗចំនួន 2គឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដែលចាត់ទុកថាជាគណៈបកប្រឆាំងនោះបានបង្ហាញពីគោលនយោបាយរបស់ខ្លួនដើម្បីទាក់ទាញប្រជាប្រិយភាពពីពលរដ្ឋហើយថ្មីៗនេះដែរលោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានរិះគន់គោលនយោបាយរបស់គណៈបកប្រឆាំងថាជាការសន្យាខ្ចល់ស្របពេលដែលប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាបានបង្ហាញពីគោលនយោបាយអតិភិប 5 ចំណុចដែលបកប្រឆាំងលើកឡើងថាសម្រាប់យកទៅឃោសនាប្រគួតប្រជែងការបោះឆ្នោតឃុំសង្កាត់នោះមានពាក្យថាដូចមេឃុំបំរើបដាក់មេឃុំបំរើរាជពង្រឹងសិទ្ធិអំណាចដល់ប្រជាពលរដ្ឋផ្ដល់ឱកាសនិងលើកទឹកចិត្តដល់ប្រជាពលរដ្ឋឲ្យបង្កើតសហគមន៍ផ្ដល់យោបល់វិដំឡៃនិងចូលរួមធ្វើសេចក្តីសម្រេចនានាក្នុងឃុំសង្កាត់លើកកពស់ជីវភាពប្រជាពលរដ្ឋនិងអភិវឌ្ឍការពារសិទ្ធិដីធ្លីស្របច្បាប់របស់ពលរដ្ឋ មិនចុះហត្ថលេខាលើការវិនិយោគឬសម្បទានណាដែលប៉ះពាល់ដល់ផលប្រយោជន៍ប្រជាពលរដ្ឋនិងជាតិឡើយ
យ៉ាងណាក៏ដោយមជ្ឈដ្ឋានមួយចំនួនទាំងសហគមន៍ជាតិនិងអន្តរជាតិបានបង្ហាញការព្រួយបារម្ភចំពោះកម្ដៅនយោបាយនេះពេលថ្មីៗនេះបន្ទាប់ពីគណៈបកកម្មាណាចបានធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយដែលពួកគេមានការព្រួយបារម្ភពីដំណើរភាពនៃការបោះឆ្នោតនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាខ្ញុំសុកសានវិជុខ្មែរប៉ុស KPR ប្រជាឆាំងអំពីលនេះឲ្យប្រជាពលរដ្ឋកុំជឿព័ត៌មានមិនពិតចុះផ្សាយដោយសារព័ត៌មានក្នុងស្រុកលោកពេជ្រវាសនារីកាជួនព័ត៌មាននេះនៅថ្ងៃនេះគណៈបកសង្គ្រោះជាតិបានអំពាវនាវដល់ប្រជាពលរដ្ឋកុំឲ្យជឿទៅលើសេចក្តីរាយការណ៍របស់សារព័ត៌មានមួយចំនួននៅក្នុងស្រុកដែលគណៈបកនេះថាជាការផ្សព្វផ្សាយព័ត៌មានមិនពិតនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់គណៈបកសង្គ្រោះជាតិចុះថ្ងៃទី4មិនិនានេះ សេចក្តីអំពាវនាវរបស់គណៈបកប្រឆាំងត្រូវធ្វើឡើងបែបនេះមួយថ្ងៃក្រោយសារព័ត៌មានហ្វ្រេសញូវបានចុះផ្សាយថាមានការបែកធ្លាយសារឆ្លើយឆ្លងគ្នាតាម WhatsApp រវាងមន្ត្រីខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងតំណាងរាជគណៈបកប្រឆាំងលោកម៉ៅនីវ៉ាន់ព្រមទាំងលោកកឹមសុខាត្រូវបានគេទម្លាយនៅក្នុងអត្ថបទចុះផ្សាយរបស់ខ្លួនសារព័ត៌មានហ្វ្រេសញូវបានដកស្រង់សារឆ្លើយឆ្លងគ្នាទាំងនោះដែលត្រូវបានទម្លាយនៅលើគេហទំព័រឈ្មោះសីហា ដែលចាត់ទុកថាជាការឆ្លើយឆ្លងគ្នារវាងមន្ត្រីខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយនឹងលោកម៉ៅនីវ៉ាន់តំណាងរាជគណៈបកសង្គ្រោះជាតិព្រមគ្នាជាមួយនោះក៏មានលោកកឹមសុខាដែលជាប្រធានគណៈបកថ្មីផងដែរដោយចុះផ្សាយទាំងនេះមិនមានការបកស្រាយពីខាងគណៈបកប្រឆាំងហ្វ្រេសញូវបានផ្សាយថាលោកកឹមសុខាបានទទួលយកផែនការទាំងស្រុងរបស់លោកនាយករដ្ឋមន្ត្រី ទោះជាយ៉ាងណាសេចក្តីថ្លែងការណ៍នៅថ្ងៃនេះគណៈបកសង្គ្រោះជាតិបានចាប់ទុកព័ត៌មាននេះថាមិនពិតនិងមានលក្ខណៈបំបែកបំបាក់គណៈបកមួយនេះខ្ញុំពេជ្រវាសនាវិជុខ្មែរប៉ុស KPR ភ្នំពេញស្ដាប់វិជុខ្មែរប៉ុស លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជាចាស់ព័ត៌មានដែលរៀបរៀងដោយនាងខ្ញុំនាពេលនេះសូមចប់តែត្រឹមប៉ុណ្ណេះ វិទ្យុខ្មែរប៉ុស្តិ៍សូមជូននាទីសុខភាព នាទីសុខភាពវិធីសាមញ្ញបំផុតដើម្បីបញ្ឈប់ការស្រមុកចាសសម្រាប់នាទីនេះជម្រាបជូនដល់លោកសុកជាសួស្តីអស់លោកអ្នកនាងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីនៅពេលនេះខ្ញុំបាទសុកជាសូមលើកយកអត្ថបទសុខភាពមកជម្រាបជូនវិធីសាមញ្ញបំផុតដើម្បីបញ្ឈប់ការស្រមុកស្ទើរតែគ្មាននរណាម្នាក់ដឹងវា ការគេងស្រមុកពិតជាផ្ដល់ការរំខានយ៉ាងខ្លាំងទាំងខ្លួនអ្នករួមទាំងដៃគូរបស់អ្នកដែលគេងជាមួយគ្នាផងដែរវាពិតជាអាចធ្វើឲ្យពួកគេមានអារម្មណ៍តានតឹងជាពិសេសសម្រាប់ប្តីប្រពន្ធដែលទទួលរងសម្លេងរំខានពីការស្រមុកនេះជារៀងរាល់ថ្ងៃតើអ្វីបណ្ដាលឲ្យស្រមុកគេងស្រមុកគឺជាទម្លាប់មិនល្អដែលកើតឡើងនៅក្រោមលក្ខណៈមួយចំនួនដូចខាងក្រោមនេះ នៅពេលដែលផ្លូវដង្ហើមរបស់អ្នកតឹងណែនការស្ទះជញ្ជាំងច្រមុះនៅពេលដែលអ្នកលើកទម្ងន់ប្រសិនបើអ្នកហឹកភេសជ្ជៈមានជាតិអាល់កុលលើសកម្រិតមនុស្សដែលមានកំហាកច្រើនលើសលប់នៅក្នុងបំពង់កវាជាការគួរឲ្យចាប់អារម្មណ៍នៅក្នុងការកត់សម្គាល់ថាការស្រមុកជាធម្មជាតិកើតឡើងនៅពេលដែលអ្នកគេងនៅពេលយប់អ្នកអាចការពារនិងបំបាត់ការគេងស្រមុកបាន ដល់វិធីធម្មជាតិដូចខាងក្រោមនេះគ្រឿងផ្សំខ្ញីស្រស់មួយដុំក្រូចឆ្មារមួយភាគបួនផ្លែលើសពីនេះក៏បានដែរ
ลายปอมปีพลายกระรถตีเมืองโตยก้ารีบจอมสมประกาศหาเนี่ยบานกระลอกกรึงซอมเตียงนี้ในขนมมาซินกระลอกเติบจีก้าประสาวิอาจุยอัยละบายมัดสอบละอระบีบปลาจีเรียงรอทั้งไงเนี่ยกูแต่ผักละบายนี้อ่อยบ้านปีหมองมุนเป๊ะโจเกงอัฐประยาวในอสดนี้กือเมียนประสิทธิภีพอย่างขลังดอซ่าแต่เครื่องซ้อมโดยจีกรูชมานี้กือสมบูรณ์ตะดาวจีดวิตามินซีได้ช่วยชุมรุนตักอำบลเอาเจ้นปีขนมรุนจระมกหนึ่งเมียนประสิทธิภีพขนมก้าสำอาดมีเจ้นผ่องได้ทีไหนอาจุยขนมกาบำบัดกาชื่อจอกจับหนึ่งมิ้นอติปุลดำใบสมรูดอลประหาจรมกดอดังหามบานถูหลงในเนียงสดาบิจุควายป้องจิตติมิตรัยอัตบอดนี้อาจูนักขยมาสกจีนในปีนี้จบท้ายปัญหาโซนออกุลចំណែកដឹងទូទៅស្ដីអំពីអង្គការជានណាភាគទី31ដំណាក់កាលដែលអង្គការត្រូវសម្លាប់គណៈកម្មការកងនិងឆ្លប់ជាអតីតចៅដើមខែតុលាឆ្នាំ1978អង្គការចេញបញ្ជាឲ្យដកអាវុធពីឆ្លប់ដោយបោកបញ្ឆោតថាប្រទេសយើងបានសន្តិភាពហើយមិត្តយើងមិនបាច់កាន់កំភ្លើងច្រងេងច្រងាងនាំឲ្យប្រជាជនភ័យខ្លាចឡើយនៅយប់ថ្ងៃទី20ខែ10ឆ្នាំ1978ម៉ោងប្រហែល8យប់មានក្រុមឃាតករអាតកំបាំងចេញមកកាន់គ្រប់កងស្រែកហៅចំឈ្មោះមេកងនឹងឆ្លប់ឲ្យចេញមកជួបរួចវាយសម្លាប់ចោលភ្លាមគ្មានសួរអ្វីមួយម៉ាត់ឧទាហរណ៍មួយយ៉ាងជាក់ស្ដែងមានដូចតទៅនេះប្រធានសហករណ៍លោកជ្រាវតំបន់1ខេត្តបាត់ដំបងឈ្មោះមិត្តលីជាតិយួនបានឡំយកសញ្ជាតិជាខ្មែរជាអតីតសមាជិកបកប្រជាជនបដិវត្តខ្មែរគឺជាអតីតខ្មែរវៀតមិញប្រធានសហករណ៍នេះមានឆ្លប់2នាក់គឺមិត្តកោតនិងមិត្តរ៉េតមិត្តកោតរស់នៅតែក្នុងព្រៃខាងត្បូងភូមិកោតតាំងតែពីក្មេងមកមានចរិតជាចៅផងជាខ្មែរក្រហមផងនៅពេលដែលអង្គការដណ្ដើមបានក្រុងភ្នំពេញភ្លាមអង្គការបញ្ជូនមិត្តកោតមកកាន់សហករណ៍លក់ជ្រាវចាត់តែងតាំងជាស្រេចជាឆ្លប់ទៅខាងជើងព្រមទាំងប្រកលអភ័យឯកសិទ្ធអាចស្នើនិងសម្លាប់ខ្មែរដោយសេរីដូច្នេះនៅពេលនោះមិត្តកោតជាកញ្ជ្រោងអត់ឃ្លានដែលចូលចាំទ្រង់មាន់កោតខ្លាចទៅជាឃាតករដ៏សាហាវអស្ចារ្យម្នាក់ប្រជាជនខ្មែរណាដែលលួចដូររបស់ផ្សេងផ្សេងដើម្បីរកម្ហូបអាហារទប់ការអត់ឃ្លានត្រូវបានកោតនាំយកទៅសម្លាប់ចោលភ្លាមៗដោយគ្មានសួរយោបល់អ្នកណាម្នាក់ឡើយសេចក្តីសម្រេចរបស់វាមានតែពាក្យមួយម៉ាត់ទុកមិនចំណេញដកចេញក៏មិនខាតដើម្បីជាគំរូកោធានធ្វើពលីកម្មឲ្យឃាតករចូលចាប់ឪពុកក្មេកតាញោយកទៅសម្លាប់និងម្ដាយក្មេករបស់ខ្លួនយកទៅដាក់គុកស្រីមេម៉ាយនៅព្រៃតាប៉ែនប្រជាជននៅសហករណ៍លូជ្រាវទាំងមូលបាក់ស្បាតខ្លាចកោតស្ទើរបាក់លៀងដោយកូនសេះឃើញខ្លាមិត្តកោតរស់នៅជាមួយគ្រួសារមិត្តពីក្នុងផ្ទះមួយស្ថិតនៅកងលេខ3ភូមិព្រៃស្វាយខាងលិចក្នុងសហករណ៍លក់ជ្រាវតំបន់1នៅយប់ថ្ងៃទី20ខែ10ឆ្នាំ1978ព្រឹត្តិការណ៍មួយក៏កើតមានឡើងនៅផ្ទះមិត្តកោតម៉ោង8យប់ស្រាប់តែមានមនុស្សមួយក្រុមចំនួន5នាក់កាន់អាវុធគ្រប់ដៃដើរមកឈប់នៅមុខកាំជណ្ដើរផ្ទះមនុស្សម្នាក់ស្រែកហៅមិត្តកោតឮដូច្នេះមិត្តកោតប្រញាប់ប្រញាល់ចុះមកទទួលភ្ញៀវទាំងញញឹមញញែមតែអានិចាមិត្តកោតណាស់ចុះមិនតន់ដល់ដីផងនៅសល់ពីកម្មទៀតមនុស្សម្នាក់មានធំបោះក្រមាតែកក៏មិត្តកោតអូសទាញទម្លាក់ដីរួចទាត់ធាក់គ្មានប្រណីដោយឥតហេតុមិត្តពីកជាប្រពន្ធភ័យស្លន់ស្លោនិយាយទៅកាន់ឃាតករបណ្ដាលយំបណ្ដាលថាមិត្តអើយវាសម្លាប់គ្រួសារខ្ញុំដូច្នេះច្រឡំខុសហើយគ្រួសារខ្ញុំនេះឈ្មោះកោត
គាត់ជាឆ្លប់ក្នុងសហករណ៍លូជ្រាវគាត់ជាកូនបង្កើតរបស់មិត្តកើតទាំងឪពុកទាំងកូនបំរើអង្គការពេញ5ឆ្នាំមួយខែឃាតករវាយសម្លាប់កោតបណ្ដាឆ្លើយតបទៅមិត្តពីកបណ្ដាយ៉ាងកំបុតកំបុយថាឥឡូវនេះដល់វេនមិត្តកោតហើយវាយសម្លាប់មិត្តកោតរួចហើយឃាតករក៏កប់នៅជើងចណ្ដាផ្ទះដល់ទុកមិនសល់ជើងមកខាងនៅលើដីហើយដាក់ចេញទៅក្នុងយប់តែមួយវាលាមកដដែល ក្នុងកងចាប់ផ្លោកស្ថិតនៅខេត្តត្បូងសហករណ៍លូជ្រាវដដែលមានមនុស្សមួយក្រុមចំនួន5នាក់ដូចគ្នាកាន់អាវុធគ្រប់ដៃសម្ដៅទៅកាន់ផ្ទះមិត្តរ៉េតម្ចាស់ផ្ទះក៏ចេញមកជួបក្រុមនេះពួកឃាតករវាយប្រហារមិត្តរ៉េតភ្លាមដោយគ្មាននិយាយមួយម៉ាត់ទេសម្រាប់រួចហើយឃាតករក៏យកអន្ទាក់ចងកខ្មោចរួចអូសដូចខ្មោចឆ្កែយកទៅកប់នៅចំភ្លើបំបែកជាបួនដែលស្ថិតនៅខាងលិចភូមិចាប់ផ្លោកម្ដងនេះវាកប់ខ្មោចទុកត្
ហៅខូខើមានទីលំនៅនៅភូមិវាចាបនៅពេលដែលអង្គការដណ្ដើមយកបានក្រុងភ្នំពេញអង្គការបញ្ជូនមិត្តរ៉េតមកកាន់សហករណ៍លោកជ្រាវចាត់តែងតាំងជាឆ្លប់បែកខណ្ឌត្បូងព្រមទាំងប្រកាសអភ័យឯកសិទ្ធិអាចស្នើនិងសម្រាប់ផ្នែកដោយសេរីមិត្តរ៉េតសម្រេចកាត់ទោសប្រជាជនថ្មីមានភាពសាហាវជាងមិត្តកៅតទៅទៀតសេចក្តីសម្រេចរបស់វាមានតែមាត់តទេថាទុកមិនចំណេញដកចេញក៏មិនខាត កាលពីនៅរស់មិត្តរ៉េតបានបញ្ចេញចំណងរបស់ខ្លួនឲ្យយើងដឹងថាខ្មែរយើងដែលម្ចាស់ប្រៃដ៏ធំធេងទាំងនេះមិនដាល់បានស្គាល់គ្រប់ជ្រុងជ្រោយឡើយរីឯពួកបុដោយវិញម្នាក់ម្នាក់មានផែនទីស្រុកយើងគ្រប់ដៃដែលជាហេតុឲ្យពួកវាស្គាល់ប្រៃប្រឹក្សាស្រុកខ្មែរគ្មានចន្លោះពីឆ្នាំ1963ទៅឆ្នាំ1963ក្នុងរយៈពេលដប់ឆ្នាំនេះមិត្តរ៉េតរស់នៅជាមួយបុដោយហើយជាពិសេស សំណាក់នៅលើភ្នំ7ឆ្នាំអស់រយៈពេល7ឆ្នាំមិត្តរ៉េតឃើញបុដោយស្លាប់យ៉ាងច្រើនបណ្ដាលមកពីជំងឺគ្រុនចាញ់ផឹកទឹកជ្រោះមិនស្អាតដោយគ្មានអនាម័យគ្រប់គ្រាន់និងស្លាប់ដោយសារចម្បាំងដើម្បីជួយខ្មែរក្រហមវាយតបលន់នល់លុះដល់ចុងឆ្នាំ1969ស្លាប់តែបាត់មុខបុដោយពួកអស់រលីងបើជាចេញឈ្មោះអង្គការអនាមិកជាមេបញ្ជាការទៅវិញដូច្នេះ ចាប់តាំងពីពេលនោះមកអង្គការអនាមិកសន្យាជាអឡារិកច្រំដាលថាពេលណាអង្គការបានទទួលជ័យជំនះលើរបបលន់នល់ហើយអង្គការនឹងផ្ដល់សុភមង្គលសេរីភាពការសប្បាយរុងរឿងដល់មិត្តទាំងអស់ឆ្នាំ1973អង្គការដណ្ដើមបានជោគជ័យតែស្ថានភាពកាន់តែតឹងតែងឡើងទូរភ័ក្រអត់ឃ្លានកាន់តែខ្លាំង ជាពិសេសសង្គ្រាមកាន់តែវាយប្រហារធ្ងន់ធ្ងរជាងមុនទៅទៀតគួរឲ្យចម្លែកណាស់អង្គការបែរជាបញ្ជាឲ្យធ្វើទីរណកម្មទៅលើរាជខ្មែរយ៉ាងងងឹតអន្តការទៅវិញនេះជាសម្ដីរបស់មិត្តរ៉េតដែលបានថ្លែងប្រាប់លោកគ្រូប៉ែត្រីនៅពេលដែលគាត់ទៅព្យាបាលជំងឺឲ្យគ្រួសាររបស់មិត្តរ៉េតម្ដងម្ដងមិនតែប៉ុណ្ណោះមិត្តរ៉េតថែមទាំងទូមានឲ្យគ្រូប៉ែប្រុងប្រយ័ត្នខ្លួនទៀតផងឧទាហរណ៍យ៉ាងជាក់ស្ដែងម
ជាខេតកោយ៉ាងខូខើនិងសហអចារ្យម្នាក់ឈ្មោះមិត្តយិនម្នាក់ទៀតឈ្មោះមិត្តហៈមិត្តទាំងពីរនេះកើតនៅភូមិកៃរទេស្រុកសង្កែខេត្តបាត់ដំបងឪពុកម្ដាយរបស់មិត្តទាំងពីរនេះជាខ្មែរកម្ពុជាក្រោមយិននិងហៈជាចៅរស់នៅតែក្នុងព្រៃរនាមស្ថិតនៅខាងកើតភូមិកៃរទេវាតែងតែចូលមកផ្លានរាជខ្មែរនៅភូមិកៃរទេជារឿយៗ ជាមួយនឹងពួកចៅគ្នាវាចំនួន2ដបទៅ15នាក់កាន់កំភ្លើងគ្រប់ដៃវាប្លន់គោរទេះប្រមូលទ្រព្យសម្បត្តិរៀបដាក់រទេះហើយវាដុតផ្ទះអ្នកស្រុកទីបញ្ចប់វាក៏បាញ់សម្លាប់ម្ចាស់ផ្ទះចៅគ្មានត្រាប្រណីទេជួនកាលវាប្រមូលម្ចាស់ផ្ទះបានមួយចំនួនហើយវាក៏បោះគ្រាប់បែកទៅលើក្រុមមនុស្សអភ័ព្វទាំងនោះតែម្ដងនៅពេលដែលអង្គការដណ្ដើមបានយកក្រុមភ្នំពេញភ្លាមអង្គការចាត់តែងតាំងមិត្តយិននិងមិត្តហៈជាស្រេច ជាឆ្លោះព្រួយបញ្ចោទៅកាន់សហករណ៍ប្រៃតូចតំបន់4ខេត្តបាត់ដំបងព្រមទាំងប្រកល់អភ័យឯកសិទ្ធឲ្យស្នើនិងសម្លាប់រាជខ្មែរដោយសេរីតាមសាលក្រមតាពីមួយឃ្លាដដែលទុកមិនចំណេញដកចេញក៏មិនខាតមិត្តទាំងពីរនេះមានទីលំនៅនៅភូមិកែរទេះវិញដោយបានទទួលអភ័យឯកសិទ្ធពីអង្គការលើដមហមាគិតកតាំងពីនេះក៏តាំងសម្ដែងរិទ្ធយ៉ាងសាហាវចាប់ចងប្រជាជនខ្មែរជាពិសេសភេទប្រុសៗ នាំយកទៅសម្រាប់ចោលជាហោហែសូម្បីតែបងប្អូនបង្កើតបងប្អូនជីដូនមួយក្មួយៗបង្កើតរបស់វាក៏វាសម្រាប់ឥតញញើតដៃទេ
ដោយសារអំពើយងខ្នងរបស់មេឃាតករទាំងពីរនាក់នេះភូមិកៃរទេសទាំងមូលក៏កើតចលាចលជាខ្លាំងប្រជាជនថ្មីភេទប្រុសប្រុសនាំគ្នាផ្សងព្រេងរត់ចោលភូមិប្រត់ប្រាសនីរិះគ្រួសារសឹងអស់រលីងអ្នកភូមិកៃរទេសដែលនៅសល់ដល់សពថ្ងៃមកពីបានកិច្ចខ្លួនរួចទៅកាន់ភូមិឆ្ងាយៗហើយដូចឈ្មោះផ្សេងទៅវិញ នៅយប់ថ្ងៃទី20ខែ10ឆ្នាំ1908មានក្រុមឃាតករអាចកំបាំងយ៉ាងច្រើនលើសលប់ចេញពីព្រៃរនាមកាន់អាវុធគ្រប់ដៃសម្ដៅមកសហករណ៍ព្រៃតូចដើម្បីសម្លាប់គណៈកម្មការកងនិងឈ្លបជាអតីតចៅដែលគ្មានពេលនិងបំរើខ្លួនរំដោះរួចបានឡើយក្រុមឃាតករទាំងនេះមិនភ្លេចមិត្តហៈនិងមិត្តយិនទេពួកវាចូលកាន់ភូមិកែរទេចាប់មិត្តហៈសម្លាប់ចោលភ្លាមួយរំពេច ក្រុមឃាតករអាចកំបាំងមួយទៀតចាប់មិត្តយិនចងរួចវះថ្ពាល់ទាំងសងខាងកាត់ម្រាមដៃម្រាមជើងនាំយកទៅឃុំទុកក្នុងវិហារកាច់រទេះបង្អត់បាយទឹករួយពងដាក់ដំបៅហើយខ្លាចទៅជាដង្កូវរុកញ៉ាំងឲ្យមិត្តយិនឈឺចាប់ស្រែករោមមុននឹងស្លាប់យ៉ាងវេទនាគួរឲ្យចំណែកណាស់ចំណែកឯប្រជាជនថ្មីក្នុងសហករណ៍ទាំងពីរនោះលុះបានឃើញផ្ទាល់ភ្នែក នៅទីរនកម្មនិងឃាតកម្មយ៉ាងចម្លែកដូចនេះបាននាំគ្នារកតែពុទ្ធោប៉ុណ្ណោះហើយខំមាត់សងំស្ងៀមខំសម្រុកធ្វើការបដូរជីវិតគ្រប់គ្រប់គ្នាគ្មានអារម្មណ៍ថាត្រូវអឬត្រូវភ័យអ្វីទេព្រោះមិនដឹងថាអង្គការបញ្ចេញផែនការអ្វីតទៅទៀតយ៉ាងដូចម្តេច សូមជូននាទីព្រះពុទ្ធសាសនាចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនាទីអប់រំតាមបែបព្រះពុទ្ធសាសនាស្ដីអំពីពុទ្ធអាវាទរបស់ព្រះពុទ្ធ ចាសសម្រាប់នាទីនេះសម្រាប់សម្រួលដល់លោករីចោដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅសូមក្រាបថ្លែងបង្គំព្រះធេរានុធេរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរលោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍គ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសបាទថ្ងៃនេះកម្មវិធីអប់រំបានពេលមកជួបជាមួយព្រះអង្គនិងលោកអ្នកស្ដាប់ជាថ្មីទៀតហើយនៅបាទតាមពេលវេលាដែលបានកំណត់ទុកគឺរៀងរាល់ថ្ងៃសៅរ៍ហើ
ដែលតកតងទៅនឹងពុទ្ធអវាទរបស់សមាសម្ពុទ្ធជាម្ចាស់ដែលព្រះអង្គបានសម្ដែងទុកមកដើម្បីជាវត្តប្រតិបត្តិដល់ប្រជាពុទ្ធបរិស័ទទូទៅសូមបញ្ជាក់ផងដែរថាពុទ្ធអវាទនេះដើម្បីជាការផ្សព្វផ្សាយឲ្យពុទ្ធបរិស័ទទាំងអស់បានយល់កាន់តែជ្រាបច្បាស់ឬក៏ជាពិសេស ឲ្យសាសានុសិស្សតាមសាលានានាបានជ្រាបបានយល់បានដឹងឲ្យបានជាទូទៅនោះបដិបគុណព្រះភិក្ខុខេមចារយុហុតព្រះអង្គបានផ្ដួចផ្ដើមឲ្យជាងសរសេរនៅលើផ្ទាំងថ្មម៉ាបនៅពុទ្ធអវាទទាំង3ចំណុចដែលសរសេរថា សប្បបបស្សៈអករណង្គុំធ្វើអំពើបាបគ្រប់បែបយ៉ាងកុសលសោបសម្បទាត្រូវបំពេញកុសលឲ្យបានគ្រប់ពេលវេលាដែរហើយទី3សច្ចតបរិយោតបណង្គសម្អាតចិត្តឲ្យបានស្អាតភពផងទាំង3នេះជាអវាទរបស់ព្រះពុទ្ធគ្រប់ព្រះអង្គ ព្រះអង្គបានឲ្យជាងសរសេរលើផ្ទាំងថ្មម៉ាបដូច្នេះហើយក៏ព្រះអង្គផ្សព្វផ្សាយចែកទូទាំង ហើយថ្មីៗនេះនៅស្រុកកំពង់តាឡាយមានញាតិញោមហើយនិងសិស្សៗខ្លះបានសួរថាសេចក្តីដែលសរសេរនៅលើផ្ទាំងថ្មហ្នឹងជាសេចក្តីខ្លីសង្ខេប
ដោយសូមឲ្យខ្ញុំកាណាខ្ញុំបាទនឹងធ្វើអត្ថាធិប្បាយពន្យល់ឲ្យបានច្បាស់ពីស្ដាបន្តិចហើយរកពេលវេលាដើម្បីនឹងផ្សព្វផ្សាយនឹងពន្យល់ឲ្យបានដឹងឮជាទូទៅផងព្រោះហេតុដូច្នោះហើយបានជាខ្ញុំកាណាខ្ញុំបាទក្នុងឱកាសនេះបាទសូមលើកយកនៅពុទ្ធអវត្តទាំង 3 ហ្នឹងដោយមានបាននិមន្តប្រដៃប្រគុណសង្ឃរតិតោស៊ុនសុភីអង្គងនៅវត្តបទុមមេដីរាជរារាមសូមនិមន្តព្រះអង្គជាវាគ្មិនដើម្បីសម្ដែងពន្យល់នៅលើ
សូមរតនានិមន្តគណៈសាធុចម្រើនពរញោមរិទ្ធិចូលក៏ដូចជាជាបឋមខ្ញុំបកណាសូមនមស្ការអង្គកាយក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យគុណកៅទាំង 3ជារតនៈដ៏ដំប្រសើរវិសេសលើលោកនិងសូមនមស្ការក្រាបថ្វាយបង្គំចំពោះ ព្រះធរណុធិរៈគ្រប់ព្រះអង្គដែលព្រះអង្គមានព្រះវត្តមាននៅក្នុងពុទ្ធសាសនមណ្ឌលនេះដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាព្រមមួយលើសូមសូមចម្រើនពររាប់អានចំពោះញាតិញោមពុទ្ធបរិស័ទពុទ្ធសាសនិកជននៅគ្រប់ទិសទីដែលតែងតែនិយមតាមដាននៅស្ដាប់នៅសំឡេងព្រះធម៌តាមរយៈអវិជ្ជុខ្មែរប៉ុស្តិ៍ណាថ្ងៃនេះគឺថា ការលើកឡើងរបស់ញោមរិទ្ធិចូលតេកតងជាមួយនឹងអវាទរបស់ព្រះសម្មាសម្ពុទ្ធបានសេចក្តីថាការប្រោះប្រទាននៅការទេសនាអប់រំទូលមានរបស់ព្រះបរមសម្មាសម្ពុទ្ធជាម្ចាស់រាប់ចាប់ដើមតាំងពីព្រះអង្គទ្រង់បានត្រាស់ដឹងជាព្រះសព្វញ្ញុតញ្ញាណមកគឺអស់រយៈកាល 45 ព្រះវស្សា ព្រះអង្គទ្រង់បានបំពេញនូវពុទ្ធកិច្ចទាំង 5ហើយពុទ្ធកិច្ចដែលនៅក្នុងនោះដោយឡែកពុទ្ធកិច្ចទាំង 5គឺមានអាស័យយន្តហេធម្មទេសនាគឺពេលរសៀលព្រះអង្គទ្រង់បានត្រាស់សម្ដែងព្រះធម៌ទេសនាការសម្ដែងព្រះធម៌ទេសនាអរិយកាល 45ព្រះវស្សានេះសរុបមកនៅត្រឹម3នឹងឯងគឺសប្បបាបសកករណង បានសេចក្តីថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រោះប្រទាននៅព្រះធម៌ទេសនាហើយទ្រង់បានហាមដល់សពសត្វទាំងអស់គ្រប់សត្វវណ្ណៈគ្រប់ជនជាតិសាសន៍ទាំងអស់ដែលមាននិស័យជឿជាក់ប្រតិបត្តិតាមព្រះពុទ្ធសាសនានឹងគឺមិនឲ្យធ្វើនៅអំពើបាបទាំងពួងនឹងន័យទី1ដែលបានលើកឡើង ហើយពាក្យថាតកតងជាមួយនឹងការមិនអោយធ្វើនៅអំពើបាបនេះបកណាគុណចាស់គ្រប់អង្គញាតិញោមពុទ្ធបរិស័ទក៏បានជ្រាបបានយល់ហើយពីព្រោះពាក្យថាបាបនេះគឺពេញនិយមណាស់នៅក្នុងពុទ្ធសាសនារបស់យើងដែលសូម្បីតែក្មេងទូចៗក៏តែងតែនិយាយថាពាក្យថាបាបបន់នេះដែរនឹងចម្រើនពរអវាទី 1 គឺសប្បបាបសកករណង្នឹងបានសេចក្តីថាហាមមិនអោយធ្វើនៅអំពើបាបទាំងពួងហើយអវាទី 1 នេះយើងសរុបសេចក្តីខ្លីមកបានដល់ព្រះវិន័យអវាទី 1 នេះគឺបានដល់ព្រះវិន័យដែលមាន 21,000 ធម្មខណ្ឌគឺជាអវាទរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងដល់សពសត្វទាំងអស់ រយៈកាល 45 ព្រះវស្សានឹងគឺយើងសរុបមកបានដល់ព្រះវិន័យដែលមានប្រមាណ 21,000 ធម្មខណ្ឌគឺជាការដាស់តឿនក្រើនរំលឹកដល់មហាពុទ្ធបរិស័ទទាំងអស់ឲ្យមានការភ្ញាក់រលឹកនិងរអែងក្រែងខ្លាចនៅអំពើបាបពីព្រោះអំពើបាបនោះឯងគឺជាមូលហេតុគឺជាដើមចមដែលនាំឲ្យសពសត្វទាំងអស់ដល់នៅសេចក្តីទុក្ខវិនាសប្រតប្រាសអន្តរាយហើយក៏ជាប្រភពនៃការឈឺចាប់
Group bab yang, the norm oi sub satang of music they took near rear. Group bab yang could cut chan pig bab, nung ain't good jimul hat, jimranpo. Can I bang then a tatong nung umper bab nung? Mean nay tamita than pit tap bab nung, ban jibu put jimmy chap on trung, man oi twer. Ti mui, ti pi tiết ta umper bab nung a dai twer nung twer tam. ទ្វារអីខ្លះទៅដោយទ្វារអីខ្លះទៅគណៈសូមព្រះអង្គមេត្តាពយល់ឲ្យបានពិសដាបន្តិចគណៈចា៎ចម្រើនពរសាធុនឹងអរគុណចំពោះការលើកឡើងរបស់ខ្ញុំតកតងជាមួយនឹងអំពើបាបយើងកាន់ពុទ្ធសាសនាគ្រប់សតបណៈខ្មែរយើងនឹងគេថារាប់អានជឿជាក់ក្នុងការ ប្រតិបត្តិតាមនៅអាវាទទានឧសាសនីដែលជាពាក្យទូលមានប្រៀនប្រដៅដល់ប្រសើរវិសេសរបស់ព្រះពុទ្ធអង្គចាស់សួរថាបាបនឹងបានសក្តិយ៉ាងម៉េចជាខេមរៈភាសាខ្មែរយើងមែនតើទៅនៅស្រុកយើងនេះគឺថាឲ្យទៅនិយាយពាក្យថាបាបនឹងដូចជាយល់ដែរយល់ប៉ុន្តែចំណែកខ្លះក៏យល់ ចំណែកខ្លះក៏ឃើញថានៅមិនទាន់យល់ចំពោះញាតិញោមពុទ្ធបរិស័ទដែលជឿជាក់ច្បាស់លាស់មែនទែនហើយជាអ្នកដែលមានការសិក្សារៀនសូត្របានច្រើនហ្នឹងឃើញថាអាចយល់ណាហើយមួយទៀតទោះបីយើងមិនយល់អត្ថន័យហ្នឹងក៏ពិតមែនប៉ុន្តែចេះប្រើពាក្យហ្នឹងទេបាបនេះជាភាសា ដែលយើងរៀបរាប់ទៅថាជាភាសាបាលីដែលមានសេចក្តីថាជាអំពើលិមក់ប្រែថាលិមក់អាក្រក់ពុំប្រសើរឬក៏អំពើដែលធ្វើឲ្យនាំឲ្យខ្លួននឹងសៅហ្មងវិនិច្ឆ័យអន្តរាយនឹងបាបដោយទៅនឹងខ្មែរយើងគេប្រើថាទុច្ចរិតលិមក់អំពើលិមក់ឬក៏កម្មជាលិមក់ឬអកុសល ណ៎ហើយនៅក្នុងហ្នឹងដែលយើងប្រើថាសៅមងអីចឹងទៅទាំងអស់នេះគឺសរុបសេចក្តីមកគឺជាបាបគឺជាបានសេចក្តីថាបាបបាបហ្នឹងប្រែយើងឲ្យនិយមន័យថាញ៉ាំងសັດឲ្យដល់នៅសេចក្តីវិនិច្ឆ័យដែលយើងប្រែថាអញ្ចឹងនៃអញ្ចឹងចុះណាបាបហ្នឹងបានសេចក្តីថាញ៉ាំងនៅអ្នកប្រតិបត្តិហ្នឹងឲ្យដល់នៅសេចក្តីវិនិច្ឆ័យវិនិច្ឆ័យអន្តរាយ អ្នកប្រព្រឹត្តអ្នកធ្វើនៅអំពើបាបទុច្ចរិតអកុសលលាមកដែលជាតណ្ហៈធัวឬក៏ធัวខ្មៅអីហ្នឹងយើងអាចចាត់ថាគឺជាហេតុជាទីតាំងដែលឲ្យសត្វលោកនឹងឯងដល់នៅសេចក្តីវិនិច្ឆ័យអន្តរាយទុកសោកគ្រោះថ្នាក់សព្វបែបប្រការហើយបាបនេះកើតឡើងដោយទ្វារ 3 ទ្វារ 3គឺមនុស្សយើងគឺមានទ្វារ 3ហ្នឹងសម្រាប់ប្រព្រឹត្តសន្សំកសាងនៅអំពើជាកុសលនិងអំពើជាអកុសលឬក៏អំពើបាបនិងអំពើបុណ្យទ្វារ 3គឺមានកាយទ្វារកាយទ្វារវចីទ្វារនិងមនោទ្វារកាយទ្វារគឺបានដល់ផ្លូវកាយការសម្លាប់លួចនិងការប្រព្រឹត្តខុសក្នុងកាមវចីទ្វារគឺការនិយាយកុហក និយាយពាក្យមុសានិយាយពាក្យញុះញង់ខ្មែរយើងនឹងគឺថាយើងច្រើនពាក្យហ្នឹងគឺថាពាក្យញុះញង់ចាក់ដោតរកួនគ្នានឹងឯងហើយនឹងពាក្យទុគោះបោះបោកព្រមទាំងពាក្យរួយរាអត់ប្រយោជន៍នឹងផ្លូវវិជ្ជាទី 3នោះគឺយើងមើលទៅឃើញថាមានការហាមតែកាយវិជ្ជាទេប៉ុន្តែការអប់រំបែបសមថៈវិបស្សនានឹងគឺហាមចិត្តវិប្រុសព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានមានព្រះតម្រិះមានការស្វែងយល់ឃើញច្បាស់ថាប្រភពដែលនាំឲ្យកាយវិជ្ជាកើតទៅជាអំពើអកុសលបានគឺផ្ដើមចេញអំពីសមុឋានធំគឺចិត្តហ្នឹងឯងបើកាលណាចិត្តនឹងមានការនឹកភ្នកទៅរកអ្វីមួយហើយ មិនយូរទេការសន្សំរឿយៗជាប្រក្រតីនៃចិត្តហ្នឹងដែលគេសន្សំត្រេះរិះនៅអំពើជាអកុសលដូចជាការសន្សំរបស់ព្រះសម្មាសម្ពុទ្ធរឿយៗក្នុងនេខមៈសង្កប្បៈហ្នឹង
ឬក៏យើងថានៃកម្មវិតិកៈនឹងការត្រេះរិះនៅក្នុងនៃកម្មៈនឹងធ្វើឲ្យព្រះអង្គចេញសាងពពនុះបានត្រាស់ដឹងពធយ៉ាងណាមិញបុគ្គលទាំងឡាយដែលសំសំរឿយរឿយដែលត្រេះរិះរឿយរឿយនៅការមវិតិកៈនឹង គឺថាបុគ្គលនឹងអាចដើម្បីនឹងឈានទៅការប្រព្រឹត្តនៅអំពើអាក្រក់ផ្លូវវាចានិងផ្លូវកាយបានផ្លូវចិត្តនេះសោទៀតគឺថាចិត្តនេះញឹកញយមពុទ្ធបរិស័ទវិពុអវត្តទាំង 3នឹងចុងក្រោយគឺតកតងជាមួយចិត្តចឹងខ្ញុំកណាអាត្មានឹងសង្ខេបប៉ុណ្្នឹងសិនណាកាផ្សព្វបាបស្សកៈរណឹងហាមិនអោយធ្វើនៅអំពើបាបទាំងពួងនឹងគឺវាថាបាបបានដល់លាមកធម៌ទុច្ចរិត នឹងអំពើជាអកុសលអីឡាជាដើមច្រើនចឹងទៅនឹងបានន័យថាអំពើបាបឬក៏អំពើអាក្រក់ថោកទាបទុរយសអប្រិយអីដែលយើងប្រើសម្រាប់ស្រុកខ្មែរយើងនឹងថាគឺជាមនុស្សបាបជាបាបប្រមិតអីនឹងយើងប្រើនឹងគឺថាអកតញ្ញូអីអីជាដើមជាមួយនឹងបុគ្គលពាលបុគ្គលពាលអីជន់ផ្ដាច់ការអីទាំងអស់នឹងគឺថាស្ថិតនៅក្នុងលក្ខខណ្ឌនៃអំពើបាបហ្នឹងឯងដែលគេប្រើផ្លាស់ប្ដូរ ទៅច្រើនហ្នឹងគឺថាមានន័យអញ្ចឹងហើយសរុបសេចក្តីមកផ្លូវកាយផ្លូវវាចានិងផ្លូវចិត្តផ្លូវចិត្តហ្នឹងគឺមាន3ដែរគឺថាទី1សំឡឹងរំពេចចង់បានទ្រព្យសម្បត្តិរបស់អ្នកដទៃចិត្តហ្នឹងវាចេះថាគិតហ្នឹងណាគិតសំឡឹងឃើញថាចង់បានរបស់អ្នកដទៃហើយទី2នោះគឺថាមានចិត្តគំនុំគុំគួនសងសឹកចង់អាឃាតព្យាបាទអ្នកដទៃនឹងមិនចេះចប់ นั่นมันเจ๊ะจอบนี่คือถ้าจัดนั่งไอ้แต่งแต่สันซ้ำรวยๆนั่นคือถ้าเจ็บเพราะก็ได้บ่จัดบกกลักเคราะห์บกกลบาปนั่นคือแต่งแต่จองอาเคียดเชียบบาปเชียบบาปเนี่ยเดตัยนั่นมันอ้อยบานซอกมันอ้อยบานสรุลเดรีโรวิธีซะกรุบบาปปากกาดำใบกุมจัดกุมจายถือไอ้เนี่ยเดตัยนั่นวินิจอันตรายนั่นคือถ้าเจ็บปุบพบเจียแฮดเดล ការសន្សំនឹងអំពើបាបតាមរយៈផ្លូវចិត្តហើយទី3ដែលសំខាន់ផ្លូវចិត្តមែនទែនគឺការយល់ខុសមច្ឆាទិដ្ឋិនឹងសំខាន់ណាវិព្រមនៅយើងតែយល់ខុសហើយធ្វើក៏ខុសត្រេះរិះក៏ខុសធ្វើក៏ខុសនិយាយក៏ខុសតាំងចិត្តក៏ខុសព្យាយាមអីក៏ខុសដែរឲ្យតែមានការយល់ខុសអញ្ចឹងតកតងជាមួយនឹងផ្លូវចិត្ត ចិត្តនឹងឯងគឺជាប្រភពគឺជាហេតុជាឫសគល់ជាអច្ឆតិកៈសមុដ្ឋានបាទន័យថាដែនខាងក្នុងហើយជាប្រភពជាឫសគល់ដែលនាំឲ្យកាយនឹងវាចាប្រព្រឹត្តនឹងធ្វើទៅតាមបាននេះសូមចម្រើនពរសង្ខេបប៉ុណ្ណឹងគណៈអរគុណទាំងនេះចំណុចពុទ្ធអវាទឃ្លាទី1ដែលមានជាភាសាបាលីថាសប្បបាបស្សកៈរណឹងព្រះអង្គបានពន្យល់ឲ្យ គណៈពុទ្ធអវាទឃ្លាទី2កុសលសោប្រសੰពទាគណៈការដល់ព្រមដោយអំពើជាកុសលក៏ការបំពេញនៅកុសលគ្រប់បែបយ៉ាងទី2ហើយទី3គឺសច្ចតបរិយោតបណ្ណង្ការធ្វើចិត្តឲ្យស្អាតផូរផង់ដូច្នេះខ្ញុំគណៈសូមនិមន្តព្រះអង្គបញ្យល់បន្តទៅទៀតនៅឃ្លាទី2និងឃ្លាទី3គណៈសូមនិមន្តគណៈសាធុ ចម្រើនពរណាជាថ្មីម្ដងទៀតតកតងជាមួយនឹងយើងបានសិក្សាបានស្ដាប់ដោយសង្ខេបហើយតកតងជាមួយនឹងការមិនធ្វើអំពើបាបទាំងពួងបើកាលណាយើងគ្រាន់តែមិនធ្វើអំពើបាបនឹងវាជាកុសលទៅហើយយើងមិនធ្វើណាមិនធ្វើជាកុសលហើយប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គលោកថាកុំទុកចិត្តនឹងឲ្យនៅទំនេរកុំទុកកាយឲ្យនៅទំនេរកុំទុកវាចាយនៅទំនេរពីព្រោះថាបើកាលណាយើងអត់ធ្វើអីសោះនៅឈ្ងាមយូរយូរយូរទៅវាទៅជាអកុសលវិញ អញ្ចឹងដើម្បីកុំឲ្យចិត្តកាយនឹងនៅទំនេរគឺថាយើងត្រូវតែធ្វើនៅអំពើជាកុសលដែលព្រះអង្គសម្ដែងធម៌ឲ្យសពសត្វទាំងអស់ញញកុសលឲ្យដល់ព្រមហើយព្រះអង្គសម្ដែងធម៌ឲ្យសពសត្វទាំងអស់ញញកុសលឲ្យដល់ព្រមហើយកុសលនេះដែលយើងប្រើនៅពាក្យភាសាខ្មែរយើងមែនទែនទៅគឺថាយើងញោមឬចូលគាត់ជ្រាបច្បាស់ហើយដែរមានបទពិសោធន៍ច្រើនតកតងជាមួយភាសាអីហ្នឹងគឺថាយើងប្រើប្រាស់ពាក្យពេចន៍រងឯងហ្នឹងគឺថាគេហៅថាបា
Chẳng bệnh sử mà xâm phút bảo ông trung trả xâm đánh ạ nổi nhát ai bảo bớt ai bẩm bình ai khâm chi diêm xâm xâm có sáng nữ ẩm bơ chia cậu xả cậu sẽ lẹ sâu và xâm bật tiến năng. Cứ thà ai dần xâm ai bẩm bình ai có sáng nữ ẩm bơ chia cậu xả cậu xả tiền buông nâng cứ ai nhăng cậu xả nâng ai đọt bởm. Và này thà ai thư ai cạt làng. Cạt làng nữ khổng chất hay cậu xả ní chấm răng bố nhận nhôm bộ bò sát cứ thà. Nhưng cả nà thầm án nâng cư bàn bạch chạy hơi tiệm tôn cho mùi bịa thạc của sao là cái đấy, bịa thạc bồn nâng cái đấy, bịa thạc sốt chế rật nâng cái đấy, bịa thạc ẩm bơ là o cái đấy, cắt tình nhu cái đấy, xăm mở kì cái đấy, cà ruộp ruộm cái này cái đấy, cà chế dục dục cái này cái đấy, à xìa xài cái đấy, bởi chìa thạc bà tay cái đấy, bởi dương mì dung này mà cứ bồn nâng ảnh. Bọn nâng thì bọn cứ chia thập tay nâng bọn nâng thì bố Phật sát na chia bày đa này bởi chia thập tay. Vì đặc sử mà xâm phút bọn trông án ở nhà ôi một nô thằng ơ miên sức. Mình bên bọn ăn ở nhà đấy tại bọn miên bật tê chẳng thì anh cả rồi nái cơ thà. Ôi sát thằng ơ cứ miên sức mà khăn như thằng ơ đôi chẳng nê chỉ lẽ cơ nạ thô. Cứ thà mà khăn như ạ nạ lưu nạ nạ tê. Rư gửi dương hào thật sử mạnh nhà thô ấy nè. Hay một nông miên sức ở rùa riêng miên chỉ vật nó lưu phản đầy ní. Cứ thả miên sức sma cái này. Cứ miên bình nà lưu bình nà tế đối anh đây chỉ là cái nạ thô tiền bày chẳng. Nè chẳng tập kháng là nạ ta nạ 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 có miên sma cái này. Giang nà mình sức sở rây phép nâng ca rù nấu. Có chia sức đại ban một ẩm bi cầm nát nâng ca rù nấu nâng ai. Hay sở rộp sức đầy mơ. Bị ạ thà của sao ní. Nhông cả nạ thơ má sẵn khai bằng nâng sân cứ bỏ ông trung ban. Anh nói nhát ai bẩm bình nhăng nữ ẩm bơ lọ nâng ai cát miên nâng nóng plâu cái plâu cha plâu chất bỏ dương nà nâng chùm ra anh bố bình nâng sàn tên còn nà nữ chìa chùm nói tì bí rưu gọc lìa tì bí nấy bút thọ vát đài bàn bà chạy chìa phía xa bà lấy thá sạp ở này cổ xà là số bà xăm bà tì cái này tìm bì cho chúng nó tìm bày thì nó sẽ chết đã bà rào tạp bà năng. Rồi thư rưu có xâm ác chết ở bàn xa ác phô phóng, xa ác giang mạch thấu cái nàm chả riêng rồi là bê lì liền nó không nào. Chúng ta bỏ xa thuốc tệ tông chìm bùi nâng xùm nua tìm bày. Bạn mình cứ cậu xa là sâu và xa mặt tiên ấy, mà bạn phải chạy thả cậu xa là đài là bật tâm nông ca xâm xâm hay cậu xa là ní. Sẵn khai bằng tịch vĩnh đời thà cổ xoá nó như dương phát đám cho anh em bí ca kết lõ, nì dây lõ, thư lõ, nó cổ xoá là thế. Kết lõ, nì dây lõ, thư lõ, cứ chịu đám này cổ xoá là. Hay mên tên tới khu nông bột sát sá nà dương, lục áo anh dùng này sẵn khai bằng lấy cứ xoá là bàm nó cứ dì khó bá này cổ xoá là thế. Bạn này thà cổ xoá là thua tầng ớ bờ khu miên xoá là bàm nó thế. Đôi mà nó ọt có bà rùa mình ca tê. Nâng ai tầm lây thà xà lạ bà mình cứ chìa xế rạ. Xế rạ bà mò thà xế rạ xa nữa nữa. Các bà rùa bò dương nâng. Bà xanh chìa cổ xà lạ nâng vì ọt miên các bà viên nâng tí vì ọt rùa đi. Giang nà mình mà nó dương vì ọt miên các bà có mù rùa đà. Chẳng cổ xà lạ. Đầm bây ai cổ xà lạ nâng vừa bật tư bán. Lọ rịch thông thuật đọc đà rung rương chùm ra bán lô tra tà miên sal pram nâng cư chìa khẳng đà. Mấy sal pram ní cư chìa sal bà chăm thuyết bà chăm bì phốp lôk bà chăm sạc con lôk nâng tay mà đoàn. Nên nà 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 chọng bàn sốc của trâu tà miên sal pram nâng mân bà cài bàn nê tà khóa cư miên tục. Khóa muối chỉ vật nâng cư đạch đạch thọc tiếp on the right nâng tích tầy. Và đạch bì nâng cứ càng là ổn đà rai mềm tên, đạch bấy ổn đà rai khăn mềm tên. Và đạch bùn nâng sẽ cái đây sốc nó khăn ông chỉ vượt nâng càng là tích và đạch tầng phám. Chỉ cái đây sốc lên mềm tên khăn ông cổ rộng cổ xa, tên dừng cùng chiếc nâng cứ thả bắt bong nâng sẽ phép mong cô lâu dịch đây thay thân ô. Phần niêm chì mà nâng cứ thả bắt bong hành hào cho khá loại xa ta tạm nâng đại. Chẳng cổ xa nâng sở rộp màu mềm bẩn nâng cứ thả cả kết lõ, như vậy lõ sal pram nâng cứ chìa prop hộp chìa hẹt chìa rư kul nây ẩm pư lõ rư kul nây cổ sal nâng. Chẳng nhật nhôm bột bò sát bà kạ nà khun chắc kru bà ông nhạc đặc nôm chìa thân nạ chìa đầy ấy đè kru bà tọa và nạ kru bạ kru bà nâng nìa ca tàng ọ đá chìa bột rà xa sử nực nâng chong ban sóc được bịa kạp mùi nạ prai lục lực làng thạp bà chong ban sóc xâm rọc sàng bòn bạp chìa đàm tốn nây tốt kru thân nạ. Thả bờ mình chọn bàn chế cùng chế kỳ mùn.
bởi chẳng bàn sóc xâm rọc sàng bón bạp chìa đàm tuân này tôi cổ thân ạ. Bà này thật bạp đang về đàm tuân rồi bỏ sạch đây tôi cổ thân ạ năng bạp đang ngay cứ chìa đàm tuân này đến. Hãy bón nơi bởi chẳng bàn sóc xâm rọc sàng bón hay ạc miên ấy để sang say ạc miên ấy để chìa mình tên lên đến cứ thật bạp nè, bà cót nè. Mà nô dương mà thua em bơ cọ kê mình chạp đã cục bàn cả đòi cho. Bắn khăn ông chật luôn anh nếu mình sẽ nọc đi. Cái hào thà khăn ông phía xa thố luộc xâm đại anh ta. Ất thật chạy có quả chạy. Đau có hôl cả hai hình tiết hình tên. Khá lọc xa nó bê lạc rồi. Cứ thà nực ả rõm giang ni mùi giang nụ mùi nâng cứ thà thơ ơi. Cà rô nâu nâng cứ miên sập hiếp lùm bạc lùm bân tọc dạ về tình yêu. Phá lâu chật nâng khăn mềm tên tụ bây khẳng kào chì sẽ thấy. Tại phá lâu chật nâng cứ mà ha sàn cro nâng thọc tiệp bầm phót. Nóng chất rô bọc dưỡng. Hay nhiệt nhuông bụt bờ sát sát mơ bầm chừa. À vây đài bụt bụt bọng trong trạc xâm thái. Nâng sẵn khai mà bà nâng. Vì tọp một tiết cư xâm nuôi thịt bầy ní nhôm. Bàn lược láng tệ tôn chì mùi nâng sát chất tạ bà rì dào tệ bà nâng. Cậu sẽ lẹ sâu xa mật tiên nâng cư sở rộp mốc. Bàn đo là cầm pi mùi đài cư cầm pi bè sâu. Rư cơ dương hào thạp bè sâu tân ở bầy đó. Đài miên pi mơn mùi bọn thăm mà khăn. Nâng cứ ở vát tí phí nữa, sẽ rộp tầng ốc máu cứ bàn đọc bè sốt rồi có bè sốt tòn ở bầy đọc. Hay chấm này ở tí bấy cứ sẽ chất tập bạc đầy dào tiệm bản năng. Bà này thả bỏ ông trung bì cha rà na, trung miên bè tùm bè trạc đăng nâng cứ thả chạm thu luộc. Chỉ sạc bình nhuột tự nhiên nâng cứ thả sọp sọl ạc miên ấy sạc sọl tế nô con ông ca mơ rộp bà bè sốt mà xàm bột. Vì bộ bè sốt mà xàm bột bà ông miên bà chạc khổ pram ấy nó cứ miên bột đà chạc khổ măng sạc khổ bà nhà chạc khổ sạc mòn đà chạc khổ ấy dạ đàm nâng cứ thả. Bà ông bàn chạc thu luộc nâu sọp cách col nô con ông lục này nè. Cận mơ bà màn bòn cho năm hơi ở vầy để bà ông bàn trả sẵn đáy mà tôi ngày này ạ toàn miên ấy khuyên khuyệt để tiền cứ thả nơi ta trăm trữ nơi ta sụp rất phía bình lĩnh vậy. Nhưng cái nhắn chất ôi bò rì sọt sát nhắn chất rồi bao dưỡng ở bò rì sọt sát chạ mùn tớl thua tầng bầy nhắn cứ miên lô phé tô sát nâng màu hạ nè bầy nâng cứ chia bọc hốc. Chỉ rưu cố đẹp thua chất, ai xào món, ai khuyên khốn, cả lếp cả lạp prai prua vấp và lạp lạp đô, nó cứ miễn ai dập hiệu vẹn nâng, chôl tư lọc chất nâng thua ai chất nâng vi vấp và lạp lạp đô prai prua. Cất khó, bị chà ra nà khó, trẻ rì khó nô khó nông tầm ná để miễn thua bay chôl tư cứ lô phép, tư xạ nâng mùa hạ nâng chìm ràn bộ bình đăng thân thiện. Cô nam chạc. Bác con chú bố cả bình dùl. Mình chỉ bước ra nạc nạ tế bọn tay lùm môn sạp chỉ sạch cái đầy dù bàn. Nhưng mà nó trong sông này muôn bọn bình dù bật thaym tự tiết chỉ sạch cái đầy bánh chạy bộ thà. Nếu khốn nông bật tế Campuchia dưỡng chỉ chấp bạp tù tàu khốn nông chấp bạp rốt thò mà nụnh đây chỉ chấp bạp công phù nâng cổ bàn bật chạy hơi thà bật chìa bộ rốt khám máy. เพียจรานเจียนเก่าสเปียรอยเจียนเนกุรุปปุตสัสนาให้ต้องอ้อเนียนนั้นสดใจเจียนเนจังบานสิกได้สกสิกได้จำรานแต่งอ้อลูกเนกดักนอมแต่งไปเชื่อปรัตตูเต้าบานสิกได้ทายยืงเจียมรุสิเชิดโดยขณีสดใจเจียนเนจังบานสิกได้สกสิกได้จำรานให้ก่อเชื่อพบวิสนาลอตุเตียปปะบรอดดวงตายยืงบาน จะเรื่อยโยสัสนาพระพุทธบานในทาอวัตได้เจียเปรียนประดาวระบบพระสัมมาสัมพุทธนั้นเคยทาเมียนสระสำคัญหล่อนะโดยเช่นเจียการรุ่นเอาประจำไงการอนุบัติกิจการเรียงรอไงเมื่อสิ้นเจียยืนต้องออกเหนียบานสดับบานยุลหายบานอนุบัติ ตามอวัตประพุทธเจียมจะเฮยประกอบเจียหนึ่งบานตัวตัวนู้สิกได้สกสิกได้จำรานขนมในแต่ละนิยมกันนะจำสมในมุนปองปุญญ์ยุลโดยสังเขปดามใบปิเชียปรัดขมายเชียปุตตบริษัทหรือก็เชียศาสนึกในศาสนาดอกตีก็ได้ ได้รู้นกนำปฏิกรรมเจียนั้นก็ใบเฟืออย่างน่าเชื่อโยกอวัตในปปุจเจมิจฉะมอกอนุวัตมาปฏิบัติอย่างน่าดำใบเฟือเอา
ភាពចម្រើនរុងរឿងនិងវឌ្ឍនភាពកើតមានដល់បុគ្គលផ្ទាល់ខ្លួនផងដល់ប្រទេសជាតិផងសូមនិមន្តគណៈសាធុជំក្រោយនេះគឺជាសំណួរដ៏ពិសេសណាស់គឺសម្រាប់អ្នកប្រតិបត្តិកាន់នៅព្រះពុទ្ធសាសនាជាពិសេសពុទ្ធបរិស័ទខ្មែរយើងនៅទូទាំងប្រជានិចកម្ពុជារាប់តាំងពីព្រះមហាក្សត្ររហូតដល់ជនសាមញ្ញធម្មតានៅក្នុងប្រទេសយើងគឺកាន់ព្រះពុទ្ធសាសនាដែរ រាប់អានព្រះពុទ្ធសាសនានឹងមានការប្រតិបត្តិតាមអវាទរបស់ព្រះពុទ្ធសាសនាឥឡូវនេះគឺថាបើចង់បានសុខយើងត្រូវធ្វើយ៉ាងម៉េចចង់បានសុខបានចម្រើនតើពុទ្ធបរិស័ទត្រូវធ្វើយ៉ាងម៉េចយើងមានការយល់ច្រឡំតិចហើយសូមចម្រើនពរដោយខ្លីចំពោះទស្សនៈជារួមរបស់ពុទ្ធបរិស័ទខ្មែរយើងនឹងគឺមកចំនួនគាត់ឲ្យតម្លៃព្រះពុទ្ធអត់តន់ត្រូវអ្នកខ្លះឲ្យតម្លៃព្រះពុទ្ធស្មើនឹងអតិទេព ពីពុទ្ធតែងតែសុំសុខពីពុទ្ធទៀតណាទៅសំពះបន់ស្រន់បួងសួងអ្នកខ្លះទៅបន់ស្រន់បួងសួងឲ្យសុំសុខសុំជួបសប្បាយអ្នកខ្លះទៅទៀតធ្វើពិធីបន់ស្រន់បួងសួងសុំព្រះដើម្បីការពារអំពើអាក្រក់របស់ខ្លួនទៅទៀតនេះឯងគឺជាទស្សនៈមួយខុសពុទ្ធអត់បានទ្រង់ត្រាស់សម្ដែងចឹងទេថាគឺថាបើសិនជាញាតិញោមចង់បានសុខ ព្រះអង្គសម្ដែងថាធម្មោហវេរគតិធម្មចរិយធម្មោសុចនោសុខមាវហតិអេសាតិសង្សោធម្មោសុចនេនៈសុគតង្គជាហន្តិធម្មចរិយធម្មចរិយបានន័យថាធូររក្សាអ្នកប្រតិបត្តិធូរនឹងសូមចម្រើនពរញាតិញោមមកជ្រាបថាធូររក្សាអ្នកប្រតិបត្តិធូរមិនរក្សាអ្នកមិនប្រតិបត្តិធូរទេ នឹងចម្រើនពរឲ្យបានជ្រាបនឹងយល់ន័យនេះអាត្មាឧទាហរណ៍ថាព្រះសម្មាសម្ពុទ្ធគឺជាអ្នកស្គាល់ច្បាស់នៅផ្លូវហើយយើងគឺជាអ្នកវង្វេងផ្លូវនេះអនុភាពរបស់ព្រះពុទ្ធណាដែរព្រះអង្គទ្រង់បានត្រាស់ដឹងសពផ្លូវទាំងអស់ផ្លូវទាំងអស់គឺមានផ្លូវអមផ្លូវតឹងនិងផ្លូវកណ្ដាលនឹងព្រះអង្គត្រាស់ដឹងសពគ្រប់ហើយព្រះអង្គបង្ហាញថាអ្នក សេចក្តីសុខអាចកើតឡើងដោយការប្រតិបត្តិយ៉ាងនេះតែបើសិនជាយើងមិនបានធ្វើដំណើរទៅតាមអ្វីដែលព្រះពុទ្ធលោកបានទ្រង់ចង្អុលបង្ហាញទេសេចក្តីសុខមិនកើតមានដាច់ខាតអត់ទេទេឧទាហរណ៍ដោយប្រទេសយើងអញ្ចឹងក្នុងនាមប្រទេសមួយកាន់ព្រះពុទ្ធសាសនាប៉ុន្តែរាល់ពិធីបុណ្យសាសនាធំៗមិនដែលឃើញរូបព្រះពុទ្ធបដិមាតាំងនៅតាមបណ្ដាផ្លូវទេ អត់មានទេមានតែរូបណ្ណោស្រាបៀបរីសត្វតែគ្រឿងបំផ្លាញសតិស្មារតីដែលធ្វើឲ្យមនុស្សអន់ថយហើយធ្វើឲ្យមនុស្សឆ្លក់វង្វេងឆ្កួតលាជាមួយនឹងវត្ថុគ្រឿងទាំងអស់នោះនឹងចម្រើនពរដែលយើងនៅយល់ច្រឡំដែលអត់ទាន់ត្រឹមត្រូវដែលទៅសំទៅនឹងជាអ្នកប្រតិបត្តិធម៌អាសិក្ខាវិន័យទេវិជ្ជុគ្រប់ បណ្ដាវត្ថុទូរទស្សន៍ទាំងអស់ដែលពេញនិយមបំផុតសម្រាប់ប្រទេសកាន់ពុទ្ធសាសនាដោយខ្មែរយើងរងថ្ងៃនេះគឺការផ្សព្វផ្សាយពាណិជ្ជកម្មស្រានិងបារីនេះឯងណាដែលជាគ្រឿងបំផ្លាញសតិអារម្មណ៍គ្រឿងបំផ្លាញនៅសេចក្តីថ្លៃថ្នូររបស់មនុស្សនិងការបង្កឡើងនៅគ្រោះថ្នាក់ភាពមហន្តរាយហិនហោចសពគ្រប់បែបការនឹងគឺច្រើននេះចម្រើនពរមិនបន្ទោសអ្នកណាទេគឺថាយើងមើលឃើញចឹងតែ នឹងឯងគឺថាបើចង់បានសុខគឺតែត្រូវធ្វើបុណ្យហើយចុះបើយើងគិតនាំគ្នាប្រព្រឹត្តធ្វើនៅអំពើអីផ្សេងៗអញ្ចឹងសួរថាសុខនឹងកើតមានទេមិនទេទៅបីបុណ្យស្រន់បួងសួងអីយ៉ាងណាក៏មិនបានដែរអញ្ចឹងបើចង់បានសុខគឺរាប់ពីព្រះមហាក្សត្ររហូតដល់រាជរដ្ឋាភិបាលរហូតដល់ជនសាមញ្ញគ្រប់គ្នានឹងគឺត្រូវតែមានការប្រតិបត្តិធម៌មួយទៀត ព្រះសម្មាសម្ពុទ្ធព្រះអង្គគ្រាន់តែជាគ្រូពេទ្យទេព្រះអង្គផ្សំថ្នាំហើយព្រះអង្គគឺជាគ្រូពេទ្យដ៏ធំហើយព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងគឺជាឱសថដែលជាធម្មាសថឥឡូវនេះព្រះអង្គទ្រង់បានផ្សំថ្នាំរួចហើយព្រះអង្គស្គាល់អំពីអាការៈរោគរបស់យើងថាយើងកើតរោគអីហើយព្រះអង្គបានចេញវិជ្ជាបញ្ជាឧទាហរណ៍ណា ព្រះអង្គចេញវិជ្ជាបញ្ជាព្រមទាំងឲ្យថ្នាំហ្នឹងសម្រាប់ព្យាបាលហើយបើយកមកយើងមិនទទួលទានថ្នាំហ្នឹងទេមិនលេបថ្នាំហ្នឹងទេសួរថាយើងជាโรคទេបានសេចក្តីសុខទេអត់ទេញាតិញោមមិនជាទេមានតែស្លាប់ហើយយ៉ាងណាមិញ ព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធបានប្រកាសសម្ដែងហើយមានអាវាទ3ជាដើមណា
ຈັດຕະປະຣະຍາວະຕະປະນັງ ត្រង់ឲ្យជំរះចិត្តឲ្យស្អាតបរិសុទ្ធចាក់គ្រឿងមន្ទិលសៅមងចិត្តមានលោភៈទោសៈមោហៈជាដើមឲ្យជ្រះស្រឡះចេញទៅស្អីតាំងពុទ្ធានុសាសនាទាំង 3 នេះគឺជាអាវាតគឺជាពុទ្ធសាសនាជាពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធទ្រង់បានប្រកាសសម្ដែងផ្ដាស់ស្ថាននៅរហូតដល់សត្វថ្ងៃអញ្ចឹងទាំងអស់នេះគឺជាថ្នាំហើយបើសិនជាញាតិញោមមិនបានទទួលទានទេរោគនឹងមិនជាទេយ៉ាងណាមិញរោគផ្លូវចិត្តឥឡូវនឹងកំពុងតែដុ
mình chia thì giang nam mình sẽ cái đầy sọc để chia vật thốt bầm non để chia ca trong ban rùm rồi bao dương cục này này nẹt thưa cọ cái trong ban nẹt thưa là o cái trong ban nẹt chỉ tròn kiếp sừng cọt kia có phải cả luôn ai thì trong ban sọc là lấy dương bình đất từng vớ rồi bao dương vinh từng vớ rồi bao dương đại chỉ nẹt kiếp sừng cọt chỉ tròn biệt biên nẹt đất tây nâng từng vớ nâng men từng vớ ban sọc tê chia từng vớ tròn pia chia từng vớ tròn cụm nôm tròn à kiếp chia bát mình che chọc à từng vớ nâng mình sọc mình chìm ran tê chìm ran phổ yang nam mình dương nẹt prati bát thô nẹt yul thô cứ trơ tay sừng xăm nơ sạch chật cả kết trơ cả tre ri trơ cả nỉ dây trơ nâng cả thưa trơ yộc mộc đặc nông khluôn từ bàn sạch đầy sóc sạch đầy chìm ran cả miên đal bờ tê chiết đal khluôn cục cục nỉ chỉ tìm chấp nhom cả na sôm ở bắc cún nhom sôm namaska krap thoại cùng lia bi chấm ngay chấm nè con chắc cướp ăn nâng sôm chấm ran poli nhịp nhung put bò sát nâng chun bon cổ sál sôm ở school tai sẽ đầy sốc sắn đập thiệp tiếng phàu cái phàu vị cha nâng phàu chật hay sôm bậc kiên po đào cana con chắc cướp ăn nhịp nhung put bò sát tặng ó miền sầm bát đào vị xe mũi cứ sầm bát pành nhá sầm mặt thật thể hay ở ruộng chạ tóc cướp ăn cướp kia sôm ăn nằm ôt nì nâng sôm ở bắc cún ជពុះព្រះបុគ្គលសង្ឃរកិតោសូនសុភីព្រះអង្គបានមានប្រតិសន្តោសប្រណីទទួលនិមន្តសម្ដែងបញ្យលអំពីអវាទនៃប្រពុតទាំងបីចំណុចដែលខ្ញុំកាលណាខ្ញុំបានអរតនីឲ្យព្រះអង្គក៏បានសម្ដែងបញ្យលរួចមកហើយក្នុងឱកាសនេះសូមព្រះអង្គបានថិតនៅក្នុងអវ័យដែលជាប្រយោជន៍ជាចម្រើនក្នុងពុទ្ធសាសនាហើយថ្ងៃក្រោយទៅនឹងបានជាមគ្គុទ្ទេសចង្អុលបង្ហាញនៅខ្លឹមសារផ្សេងៗតាមពុទ្ធអវាទជាបន្តទៅទៀតសូមអរព្រគុណដោយសេចក្តីគោរពក៏នាំចាស់ហើយម្យ៉ាងទៀតសូមអរគុណចំពោះលោកអ្នកស្ដាប់វិជ្ជុខ្មែរប៉ុស្រុកមជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសដែលបានយកប្រទេសយកចិត្តទុកដាក់ស្ដាប់ ហើយក៏សុំមេត្តាពិចារណាផងដែរថាបើសិនជាអ្វីដែលព្រះអង្គបានសម្ដែងហើយបញ្ជាក់អំពីពុទ្ធអវាទនេះមែនតើពុទ្ធអវាទគឺប្រកាសជាមានសារៈសំខាន់រកអ្វីប្រៀបស្មើពុំបានទេពួកបកិតពីរយៈពេលដែលប្រសំពុទ្ធជាម្ចាស់ព្រះអង្គទ្រង់បានសម្ដែងហើយនៅក្នុងផុតទៅមួយទួលលើនឹងវាជាង 2500 ខ្លឹមសារនៃពុទ្ធអវាទនៅតែមានសារៈសំខាន់ដដែលហើយពិភពលោកក៏បានជ្រើសរើសយកពុទ្ធសាសនានឹងជាសាសនាកំពូលក្នុងពិភពលោកហើយទទួលស្គាល់យកមកគោរពប្រតិបត្តិកាន់តែច្រើនឡើងផងដែរដូច្នេះជាពិសេសនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងជម្រាបហើយជម្រាបទៀតព្រះអង្គសុនទភាពក៏បានមានពុទ្ធិកាធិរតិកាពយលដែរហើយថា បើយើងទាំងអស់គ្នាពិតជាចង់បានសេចក្តីសុខសេចក្តីចម្រើនមែនជាប្រចាំថ្ងៃនោះសម្រាប់ខ្លួនយើងផងសម្រាប់ប្រទេសជាតិយើងផងក៏បីអស់លោកជ្រើសរើសយកមកអនុវត្តប្រតិបត្តិឲ្យបានជាចិនត្រៃទៅនោះសេចក្តីសុខសេចក្តីចម្រើនប្រកាសជានឹងកើតមានជាពុំខាននៅទីប្រជុំសូមអរព្រគុណនិងសូមអរគុណជាថ្មីម្ដងទៀតខ្ញុំបាទរីចោសូមក្រាបថ្វាយបង្គំនិងសូមគោរពលាសូមអរព្រគុណសូមអរគុណបាទ
លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល 1 ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមេមីតនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ